ភាពយន្តល្បីៗចំនួន5រឿងបាននឹងកំពុងចាក់បញ្ចាំងឲ្យមហាជនទស្សនាឡើងវិញដោយឥតគិតថ្លៃចាប់ពីថ្ងៃទី7ដល់ថ្ងៃទី9ខែកុម្ភៈនៅរោងភាពយន្ត Prime Cineplex សាខាថ្មីទួលគោកសម័យស្វែរឿងទាំងនេះសុទ្ធសឹងតែជាភាពយន្តដែលទទួលបានការគាំទ្រច្រើនជាងគេនាឆ្នាំកន្លងទៅប្រចាំនៅរោងភាពយន្តមួយនេះលោកស្រីលីខ្យុងហ៊ីអនុប្រធានរោងភាពយន្ត Prime Cineplex បានថ្លែងថាការប្រកាសចាក់បញ្ចាំងនេះគឺជាការសាទរនៃការបើកដំណើរសាលបងរោងភាពយន្ត Prime Cineplex សាខាថ្មីទួលគោកសម័យស្វែមិនតែប៉ុណ្ណោះក៏នៅមានប្រូម៉ូសិនជាច្រើនទៀតដូចជាការចុះឈ្មោះឲ្យចូលជាសមាជិកថ្មីនិងទទួលបានទឹកប្រាក់$3ភ្លាមៗក្នុងកម្មវិធីនោះហើយក៏ជាការបញ្ចូលទឹកប្រាក់បន្ថែមទៅក្នុងគណនីនិងទទួលបានប្រាក់បន្ថែមចំនួន 50% ភ្លាមៗផងដែរគឺចាប់ពីថ្ងៃទី13ដល់ថ្ងៃទី15ខែកុម្ភៈឆ្នាំ2020លោកស្រីបន្ថែមថានៅក្នុងរោងភាពយន្ត Prime Cineplex នឹងព្យាយាមបន្តគាំទ្រទៅលើវិស័យភាពយន្តនៅក្នុងប្រទេសកម្ពុជាឲ្យកាន់តែច្រើនខ្លាំងជាងនេះដោយការនាំចូលនិងបង្កើតរោងភាពយន្តបែបទំនើបនិងទាន់សម័យជាងគេនៅក្នុងប្រទេសកម្ពុជាលោកស្រីឯករចនាប្រធានផ្នែកទីផ្សាររោងភាពយន្ត Prime Cineplex បានបន្ថែមថាភាពយន្តទាំង5ដែលត្រូវបានជ្រើសរើសយកមកចាក់បញ្ចាំងនៅពេលនេះគឺជាខ្សែភាពយន្តទទួលបានការគាំទ្រច្រើនពីសំណាក់ទស្សនិកជនជាពិសេសគឺភាពយន្តកូរ៉េគឺរឿង Parasite Exist ដែលទទួលបានពានរង្វាន់ Oscar ក៏ត្រូវបានចាក់បញ្ចាំងឡើងវិញផងដែរលោកស្រីរំពឹងថាតាមរយៈការបង្កើតនៃកម្មវិធីនេះនឹងធ្វើឲ្យអ្នកចូលចិត្តទស្សនាភាពយន្តពេញចិត្តជាក់ជាពំខានទាំងអតិថិជនចាស់ចាស់និងថ្មីស្របពេលដែលសាខាថ្មីនេះបំពាក់ដោយបច្ចេកវិទ្យាទំនើបភាពយន្តដែលបាននឹងកំពុងចាក់បញ្ចាំងនៅក្នុងកម្មវិធីមានដូចជារឿងស្នេហាក្មេងៗរបស់ផលិតកម្មកងចក្ររឿងលោកបងណាក់របស់ក្រុមហ៊ុនសបាយ MVP រឿង Parasite Exist និងរឿង Gravity of Love របស់ក្រុមហ៊ុន Vestic Media គូបញ្ជាក់ផងដែរថាសាខាថ្មីរបស់រោងភាពយន្ត Prime Cineplex សម័យស្វែសាខាទួលគោកមានទីតាំងនៅតាមបណ្ដោយផ្លូវ337សង្កាត់បឹងកក់1ខណ្ឌទួលគោករាជធានីភ្នំពេញក្នុងផ្សារទំនើបសម័យស្វែជាន់ទី3ដែលបំពាក់ទៅដោយបច្ចេកវិទ្យាចុងក្រោយហើយនឹងបើកសម្ពោធជាផ្លូវការនៅដើមខែមិនិលខាងមុខនេះរោងភាពយន្តនេះមាន5រោងដែលសរុបប្រមាណចំនួន500កៅអីស្របតាមកំណើននៃការនិយមទស្សនាភាពយន្ត Prime Cineplex ក្រុងនឹងបើកដំណើរការឡើងវិញនៅផ្សារទំនើបសវណ្ណាបន្ទាប់ពីសាខាចោមចៅសាខាបរិយវិមានភ្នំពេញនិងសម័យស្វែនេះការបង្កើតរោងភាពយន្តថ្មីៗក៏ត្រូវបានគេរំពឹងថានឹងជួយជំរុញនិងបង្កើនទីផ្សារប្រាក់ចំណូលបានពីការចាក់បញ្ចាំងភាពយន្តខ្មែរនេះផងដែរ